អប់រោអប់រោទៅការញ៉ាំឆ្វាយជាមួយបងប្អូនធ្វើមកឆ្ងាញ់ធ្វើមកឲ្យជូរហីហានេះគឺអំបិលខ្ញុំបុកអប់រោមើលណានេះគឺឆ្វាយអេហើយឡានថយណាព្រោះអុយកាមេរ៉ាតោះអបរតកាហកហូបទាំងអស់គ្នាតោះចាប់ដើមធំជាប្រុសមកធំជាតិកុំព្រិចជួយញ៉ាំទៅណាប្រុសតោះហូបជាមួយខ្ញុំបងអស់គ្នាមែនថាធ្វើមុខអត់ជូរទេគឺស្វាយបាក់ជូរអូ no មែនថាធ្វើមុខអើធ្វើមុខជូរជួយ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 បាក់ជូរមែនទៀតប្រងអេហាញញោទោះប្រូHee-haw!
យតោនេះមានកន្លែងអូ no សុំទោសទុកញុំបើមានតោនេះមានកន្លែងណាខុសឆ្គងទុកញុំដល់អោប្រូដែលមានទស្សនាសូមអរគុណដែលបងដែលសូមអរគុណប្រូដែលបានទស្សនាវីដេអូរបស់ខ្ញុំហើយក៏ផ្លេចជួយខមមិនហើយជួយ Subscribe និងរូបរាងអ្នកមើលហងប្រែ